អូខេសួស្តីពុកម៉ែបងប្អូនទាំងគ្នាសូមស្វាគមន៍មកកាន់ Channel KH Money Online ទៀតហើយពុកម៉ែបងប្អូនទាំងគ្នាអូខេថ្ងៃនេះដែរខ្ញុំមានកម្មវិធីថ្មីទៀតហើយដែលចង់ចែកលេខពុកម៉ែបងប្អូនទាំងគ្នារកលុយជាមួយកម្មវិធីហ្នឹងអូខេកម្មវិធីដែលខ្ញុំគូសនេះកម្មវិធីហ្នឹងគឺយើងតម្រូវឲ្យពុកម៉ែបងប្អូនទាំងគ្នាកោះកាតដើម្បីទទួលបានពិន្ទុអូខេហ្នឹងហើយតើឥឡូវកុំអោយខាតពេលយូរចូលទៅកាន់ Play Store ដើម្បីដំឡើងកម្មវិធីនឹងលេងអស់គ្នាអូខេហ្នឹងហើយតើឥឡូវយើងធ្វើការដំឡើងកម្មវិធីនឹងទាំងអស់គ្នាទៅពុកម៉ែបងប្អូនអស់គ្នាហ្នឹងហើយនេះគឺកម្មវិធីមួយហ្នឹងពុកម៉ែបងប្អូនអស់គ្នាពុកម៉ែបងប្អូនអស់គ្នាគ្រាន់តែរើចូលកាន់ Play Store វាយពាក្យហើយឈ្មោះមួយនឹងទៅឬក៏អាចចុចនៅខាងក្រោមវីដេអូរបស់ខ្ញុំបានខ្ញុំនឹងដាក់លីងហើយនឹងដាក់លេខកូដណែនាំរបស់ខ្ញុំដាក់នៅខាងក្រោមវីដេអូរបស់ខ្ញុំតែម្ដងពុកម៉ែបងប្អូនទាំងគ្នាហ្នឹងហើយតោះឥឡូវខ្ញុំធ្វើការចុចចូលតែម្ដងអញ្ចឹងបើសិនជាពុកម៉ែបងប្អូនទាំងគ្នាអត់ទាន់ដំឡើងសូមចូលដំឡើងនៅក្នុង Play Store ឬក៏ចុចនៅខាងក្រោមវីដេអូរបស់ខ្ញុំផ្ទាល់តែម្ដងអូខេខ្ញុំសូមចុចចូលតែម្ដងហ្នឹងហើយឥឡូវធ្វើការរងចាំនៃការចូលនៅក្នុងកម្មវិធីនឹងបន្តិចទៅពុកម៉ែបងប្អូនទាំងគ្នាអូខេហ្នឹងហើយវាពងតែដំណើរការចិត្តពេញហើយពុកម៉ែបងប្អូនទាំងគ្នាអូខេនៅកន្លែងនេះគឺកន្លែង check in ប្រចាំថ្ងៃគេតែម្ដងគឺថ្ងៃទី1វាឲ្យ20កាក់ថ្ងៃទី2ថ្ងៃទី1រហូតដល់ថ្ងៃទី7ហ្នឹងគឺបានដល់200កាក់អញ្ចឹងយើងធ្វើការមើលវីដេអូទៀតទៅយើងបានគុណអូខេបើស្អីយើងអត់មើលទេយើង check in ទៅបានន័យថាយើងថយចេញទៅយើងបាច់មើលយើងទទួលយកប៉ុណ្ណឹងកាក់ហ្នឹងណាតែបើយើងមើលគឺវានឹងគុណកាក់ថែមតែម្ដងអូខេឥឡូវយើងធ្វើការមើលហើយឥឡូវសូមធ្វើការថយចេញវិញហ្នឹងហើយយើងទទួលបាន40កាក់ដែលថាយើងមើលមិញហ្នឹងហ្នឹងហើយគឺកម្មវិធីហ្នឹងគឺគេតម្រូវពួកម៉ែបងប្អូនអ្នកនាងហ្នឹងគឺនេះគេឲ្យចំនួនជាមួយពួកម៉ែបងប្អូនអ្នកនាងគេឲ្យចំនួនបេះដូងនៅកន្លែងនេះអូខេធ្វើការចុចstart នៅកន្លែងនេះទៅចំនួន5ដងយើងធ្វើអញ្ចឹងយើងធ្វើការកោសទៅធ្វើការកោសកាតអូខេនេះសល់មានពាណិជ្ជកម្មអញ្ចឹងរឿងនេះតិចអត់សល់អស្ចារ្យផងរឿងញ៉ាយតិចហ្នឹងហើយតើអត់អីបាក់ទេយើងគ្រាន់កោសហ្នឹងទៅយើងទទួលបានកាក់ហ្វ្រីហ្នឹងហើយយើងធ្វើការកោសអស់ទៅយើងបាន15កាក់បើស្អីយើងមើលយើងបាន30អញ្ចឹងខ្ញុំសូមអត់មើលទេខ្ញុំគ្រាន់ប្រាប់ទូទាស់ទេអញ្ចឹងយើងធ្វើការចុចឲ្យគ្រប់5ដងទៅពុកម៉ែបងប្អូនអ្នកនាងហ្នឹងហើយចុចកោសកាតចឹង5ដងទៅហ្នឹងក៏ខ្ញុំប្រាប់ទូទាស់នៃការលេងជាមួយនឹងកម្មវិធីហ្នឹងទេអូខេហ្នឹងហើយឥឡូវខ្ញុំប្រាប់ពីរបៀបដែលពុកម៉ែបងប្អូនអ្នកនាងដាក់លេខកូដហ្នឹងហើយគឺពុកម៉ែបងប្អូនអ្នកនាងសូមចុចមកកន្លែងនេះមកឡៃរូបមនុស្សនេះឥឡូវយើងធ្វើការថយសិនហើយឥឡូវយើងមើលបងប្អូនគ្នានៃការអត់បានដាក់លេខកូដគឺវាលោតតម្រងបែបហ្នឹងមើលបងប្អូនគ្នាហើយអូខេហ្នឹងហើយឥឡូវយើងធ្វើការដាក់លេខកូដ
អញ្ចឹងពុកម៉ែបងប្អូនអ្នកគ្នាអាចដាក់លេខកូដរបស់ខ្ញុំបានឬក៏មានលេខកូដអ្នកផ្សេងអាចដាក់លេខកូដអ្នកផ្សេងក៏បានដែរអូខេយើងធ្វើការយកលេខកូដហ្នឹងយកមកដាក់នៅក្លោននេះហ្នឹងហើយយកលេខកូដទាំងអស់ហ្នឹងយកដាក់លេងក្លោនហ្នឹងដើម្បីទទួលបានចំនួន300កាក់ទៀតហ្នឹងហើយខ្ញុំឥឡូវខ្ញុំធ្វើការសាក់ដាក់សិនអូខេណយឡើយខ្ញុំធ្វើការចុចសាប់មើលសិនអូខេខ្ញុំសុំចាំតិចខ្ញុំទៅយកលេខកូដតិចសិនពួកម៉ែបងប្អូនអូខេពួកម៉ែបងប្អូនអ្នកនេះត្រូវការដាក់លេខកូដចឹងមកហើយសុំចុចទៅនេះឥឡូវខ្ញុំបានទទួលបាន300កាក់ទៀតហើយអូខេនេះការដាក់លេខកូដហ្នឹងហើយចឹងងាយស្រួលទេដូចខ្ញុំបានប្រាប់មិញចឹងខ្ញុំនឹងដាក់ link ហើយដាក់លេខកូដរបស់ខ្ញុំខាងក្រោមវីដេអូរបស់ខ្ញុំដើម្បីពួកម៉ែបងប្អូនតោះគ្នាចុះឈ្មោះជាមួយនឹងកម្មវិធីនេះអូខេតោះឥឡូវខ្ញុំទៅប្រាប់ពីរបៀបលេងទៀតអូខេនៅកន្លែងនេះយើងអាចលេងបានហើយមើលវីដេអូហើយអានេះ check in ប្រចាំថ្ងៃអូខេហ្នឹងហើយតោះឥឡូវយើងចូលទៅកន្លែងនេះមួយទៀតចុចពាក្យ start អូខេយើងធ្វើការកោសវាទៅហ្នឹងហើយធ្វើការកោសទៅដើម្បីលេងជាមួយនឹងអូខេហ្នឹងហើយខ្ញុំបាន70កាក់ជាងទៀតហើយហើយយើងធ្វើការលេងទៀតទៅនឹងឥឡូវខ្ញុំបាន Play Store មួយអូខេនឹងហើយសូមចាំតិចទៅពុកម៉ែបងប្អូនអ្នកគ្នាដោយសារតែវាមានពាណិជ្ជកម្មអញ្ចឹងសូមអធិស្ឋានផងចឹងវីដេអូនេះរៀងយូរតិចដោយសារវាពាណិជ្ជកម្មអញ្ចឹងពុកម៉ែបងប្អូនអ្នកគ្នាណាដូចខ្ញុំបានបញ្ជាក់អញ្ចឹងបើសិនជាយើងអត់ដាក់លេខកូដទេគឺវាអត់លូតកន្លែងលុយអីឲ្យយើងពុកម៉ែបងប្អូនអ្នកគ្នាបានមើលឃើញលុយឯងតែបើយើងដាក់លេខកូដហើយគឺយើងអាចមើលកន្លែងលុយបានយើងអាចដឹងថាកន្លែងលុយរបស់យើងបានអញ្ចឹងណាអូខេឥឡូវខ្ញុំបានកន្លែង Play Store $1ឥឡូវខ្ញុំសូមធ្វើការថយចេញវិញនៃការប្រាប់ពុកម៉ែបងប្អូនគ្នាឥឡូវយើងធ្វើការចុចកន្លែងនេះទៅឃើញនេះគឺជាលុយពុកម៉ែបងប្អូនគ្នាលុយនៅពេលដែលយើងដាក់សំទុះពុកម៉ែបងប្អូនគ្នាច្រឡំដៃវិញហ្នឹងហើយនិយាយទៅពុកម៉ែបងប្អូនគ្នានៅពេលដាក់លេខកូដហើយគឺវាលោតទម្រង់កន្លែងនឹងមកឲ្យបើសិនជាដាក់ទេគឺវាអត់លោតឲ្យទេហ្នឹងហើយអញ្ចឹងវីដេអូនេះសម្រាប់ការបង្ហាញពុកម៉ែបងប្អូនអ្នកគ្នាគឺមានតែប៉ុណ្្នឹងទេអូខេបើសិនជាចូលចិត្តកុំភ្លេចជួយ like ហើយជួយ subscribe ដាក់សញ្ញាដឹងម្នាក់មួយផងជាមួយនឹងវីដេអូមួយហ្នឹងអូខេហ្នឹងហើយជួបគ្នានៅវីដេអូក្រោយ